មុខម្ហូបទី2ឃើញហ៎ក្តាមតែ3ទេតែធ្វើបាន2មុខហ្នឹង my love។ អើផ្សារថ្ងៃនេះហេងណាបងប្អូនអើយនេះផ្សារចិនណាផ្សារ99 រ៉េនណោះឃើញ blue crab ហើយតម្លៃធូរថ្លៃដែរមួយផោនប៉ុន្មានដូចតែ9រៀលដែរនេះអញ្ចឹងអត់ចូលច្រើនទេកុំឲ្យលប់លាន់ក៏មុនណាដើរផ្សារបងប្អូនអើយឃើញ blue crab មាននិយាយថាអូយព្រោះដើរផ្សារ10ឆ្នាំហើយវាដែរជួបហ៎ដល់ខូចមានអីទិញ5 6ផោនដល់ចូលមកដល់ផ្ទះចូលមក steam ចំហុយញ៉ាំផងធ្វើអីណាត្រាំទឹកឆាអៀវផងបងប្អូនហើយអត់មានសាច់ស៊ីសោះឥឡូវលែងចាញ់បោកអីឥឡូវទិញតែ3ក្តាមទេចាំមើលមិនដឹងថាមានសាច់ស៊ីមានអត់ដឹងទេណាចាំ update ឲ្យចុងក្រោយមើលទៀត ចំណែកខ្លាញ់នេះគឺខ្ញុំអត់ញ៉ាំឆៅទេបងប្អូនជៀសវាងកុំឲ្យវាគេហៅថាពុលអញ្ចឹងយើងយកទៅចំហុយទៅចំហុយក៏បានអាំងក៏បានដែរដើម្បីឲ្យវាឆ្អិនចាំយើងយកមកញ៉ាំទៅព្រោះខែហ្នឹងខែក្តៅអញ្ចឹងគ្រឿងសមុទ្រយើងញ៉ាំតាមនេះអញ្ចឹងណាខ្ញុំត្រាំ1ម៉ោងជាងនេះបងប្អូនគ្រឿងឆៅយើងត្រូវតែសម្អាតឲ្យបានល្អ ញាក់សាច់តបហើយគ្រប់ទុកយកទៅអាំងវ៉ាវវ៉ាវវ៉ាវនេះឆ្ងាញ់ណាស់ my love អើយឃើញហ៎គេហៅថាខ្លាញ់ក្តាមហើយយើងយកមកអាំងនៅ air fry អញ្ចឹងទៅហើយតាគៀបវាក៏យើងយកមកអាំងដែរអញ្ចឹងណាឆ្ងាញ់លិតដីលិតជីងមុខម្ហូបទី1ជ្រក់ក្តាមមុខម្ហូបទី2អាំងស្នូកក្តាមឃើញទេបងប្អូននេះខ្លាញ់ក្តាមយើងកុំញ៉ាំឆៅចឹងយើងមានតាគៀបយើងមានខ្លាញ់ហើយអានេះនេះឃើញហ៎ឆ្ងាញ់ណាស់។